ទីយ៉ាងស្ងាត់ស្ងាត់ចៃដានារៀបចំពិធីខួបមេម៉ាយមួយឆ្នាំជួបជុំសុទ្ធតែអ្នកមេម៉ាយមេម៉ាយស្ដាប់តែអាក្លូចូលខមមិនផ្លែថាមានទទួលម្ចាស់ហាងនឹងពេចដល់ល្បីឈ្មោះលោកស្រីទីដានាដែលគេស្រឡាញ់គ្រប់គ្រងយ៉ាងច្រើនសន្តិសន្ធប់ពីសំណាក់មហាជនពេញចិត្តលើទឹកចិត្តដ៏ល្អរបស់ជនទីទាល់ក្រស្ត្រីដែលមានការលំបាករឿងរកស៊ីដោយអ្នកខ្លះលោកស្រីជួយជាដើមទុននៅក្នុងការរកស៊ីកាលពីម្សិលមិញនេះបានរៀបចំពិធីយ៉ាងអធិកធមខួបមេម៉ាយគម្រប់មួយឆ្នាំយ៉ាងសប្បាយជួបជុំគ្នាជាមួយនឹងបងប្អូនជាច្រើនអ្នកទៀតចាស់ស្ដាយកាលពីម្សិលមិញនេះលោកស្រីទីដានាបានរៀបចំពិធីប្រគម្រប់ខួបមួយឆ្នាំដែលលោកស្រីមេម៉ាយធ្វើឲ្យអ្នកគាំទ្រពិតជាមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ជាខ្លាំងចំពោះកម្មវិធីមួយនេះលោកស្រីទីដានាបានបង្ហោះសារថាខួបមេម៉ាយមួយឆ្នាំកម្មវិធីថ្មីសម្រាប់នាងខ្ញុំថាជីវិតសុខឬទុក្ខអាស្រ័យទៅលើយើងជាអ្នកកំណត់ធ្វើឲ្យខ្លួនឯងសប្បាយយើងនឹងសប្បាយធ្វើឲ្យខ្លួនឯងកើតទុក្ខយើងនឹងកើតទុក្ខថ្ងៃនេះអរគុណខ្លួនឯងសូមសប្បាយតិចហើយណប់ណប់អ្វីដែលគួរចាប់អារម្មណ៍នោះគេសង្កេតឃើញថាលោកស្រីធារណានឹងជាស្ត្រីជាច្រើនទៀតដែលលោកស្រីធារណាហៅថាមេម៉ាយនោះមកជួបជុំគ្នាយ៉ាងច្រើនកកហើយក៏ចាក់បទចម្រៀងមួយបទក្រោមចំណងជើងថាមេម៉ាយសប្បាយចិត្តសើចសប្បាយក្អាកក្អាយទាំងអស់គ្នាគ្រាន់តែបានឃើញទិដ្ឋភាពបែបនេះភ្លាមស្រាប់តែ idol ចូលមកខមមិនជាលក្ខណៈលេងសើចបែបនេះថាមានទទួលកំដរមេម៉ាយដើរលេងជុំបន្ទាប់មកក៏មានបងប្អូនបានចូលរួមជូនពរថាមេម៉ាយ great aចៃដានាត្រូវនឹងកំឡោះ grade A ពូមង្គលជូនពរឲ្យមេម៉ាយមានសំណាងល្អឆាប់ឆាប់បានប្តីមេម៉ាយសម័យឥឡូវស្អាតជាងក្រមុំទៅទៀតបាទថ្ងៃនេះបាទលោកស្រីទីណាបាទបាទធ្វើគម្រប់ខួបបាទមួយឆ្នាំដែលគាត់បានបាទមេម៉ាយហើយក៏គាត់បានបាទអញ្ជើញមេម៉ាយមេម៉ាយទាំងអស់បាទមកជួបជុំគ្នាបាទដើម្បីធ្វើគម្រប់ខួបព័ត៌មានមានតែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលា